បាទអញ្ញាតគឺបិទសួរប្រិមិត្តអ្នកស្ដាប់ជាទីមេត្រីបាទសូមស្វាគមន៍មកកាន់ Channel ខ្មែរ New Delhi ទៅថៃបាទចម្លើកនៅអត្ថបទដកស្រង់ខ្លីៗមួយចំនួនមកជម្រាបជូនដល់ប្រិមិត្តអ្នកស្ដាប់ដែលអត្ថបទទី1គួរឲ្យសង្វេគណាស់ឪពុកចងកស្លាប់បានមួយខែចងកស្លាប់ចោលទៀតព្រោះនៅជាមួយជីដូនមិនបានប្រមាណផងជីដូនក៏ស្លាប់ចោលកំព្រាតែតោគួរឲ្យអាណិតបាទប្រិមិត្តនេះគឺតកតើនឹងករណីក្មេងឃើញថានៅតូចតូចនោះទេដំបូងឡើយរស់នៅជប់ជុំគ្រួសារហើយមិនដឹងថាមានវិបត្តិអ្វីម្ដាយឪពុកបាទចងកស្លាប់ជាបន្តបន្ទាប់ហើយរស់នៅជាមួយជីដូនឯណោះបាទក៏ស្លាប់ចោលទៅទៀតតើឲ្យប្អូនប្អូនទីបងអ្នកណាបាទអញ្ចឹងបានថានេះហើយជាជីវិតបាទលំបាកជួចជាត់អញ្ចឹងប្រិមិត្តយើងមកតាមដានលំអិតទៅតទៅខាត់ជើងរៀបក្មួយប្រុសថោថៅអាយុ8ឆ្នាំនិងក្មួយស្រីថោសឡាត់អាយុ12ឆ្នាំត្រូវខ្លាចជាក្មេងកំព្រាព្រោះតែឪពុកចងកសម្លាប់ខ្លួនមិនបានប្រមាណផងម្ដាយក៏ចងកទៅតាមប្តីទៀតអ្វីដែលបន្សល់ទុកនៅកូនប្រុសស្រីពីរនាក់ត្រូវរស់នៅយ៉ាងសង្វេគក្នុងខ្ទមកំសត់ដាច់ពីអ្នកភូមិគេថែមទៀតពលគឺមិនខុសពីពាក្យចាស់លោកពលថាមានសម្បុកអត់មេនោះឡើយតាំងពីឪពុកម្ដាយបានធ្វើអត្តឃាតអស់រយៈពេល3ឆ្នាំទៅហើយក្មួយស្រីជាកូនច្បងមានតួនាទីធ្វើជាម្ដាយផងឪពុកផងគឺមើលថែប្អូនប្រុសអាយុទៅ8ឆ្នាំគណៈគ្មានអីហូបចុកគ្រប់គ្រាន់នោះទេអង្គុយលើក្រែរនាបឫស្សីតូចមួយនៅបរិវេណខ្ទមកំសត់ស្ថិតនៅក្នុងភូមិប្រាសាទចាឃុំដូនស្រុកពួកខេត្តសៀមរាបក្មួយស្រីថៅមួយស្រីថៅសុឡាត់បានរៀបរាប់ទាំងទឹកភ្នែកថាសប្តាហ៍ថ្ងៃអាហារហូបចុកបានមកពីអំពូមីងមិនបានគ្រប់គ្រាន់នោះឡើយពេលមកពីសាលាវិញត្រូវដាំបាយឲ្យប្អូនប្រុសតូចហូបក្នុងជីវភាពលំបាកជួនកាលគ្មានម្ហូបជួនកាលបានផ្អកប្រហុកពីអំពូមីងអ្នកចិត្តខាងដែលនៅក្នុងភូមិអាណិតផ្ដាល់ឲ្យក៏មានយកដៃជូតទឹកភ្នែកបន្តិចមួយស្រីកំសត់បានបន្តទៀតថាមេចាប់ផ្ដើមងឹតក្មួយទាំងពីរចាប់ផ្ដើមក្តុកក្តួលអ្នកដល់ឪពុកម្ដាយនិងលោកយាយធ្លាប់ជួបជុំគ្នាទោះបីរស់នៅក្នុងខ្ទមកំសត់ចិញ្ចាំងបាំងស្លឹកដំបូលធ្លុះធ្លាយក្នុងស្ថានភាពងឹតឆឹងឬតែសំឡេងសត្វយំពេលយប់បានឲ្យតែភ្លឺមួយស្រីរៀបរាប់ទាំងទឹកភ្នែកក្រៅពីបានឃើញក្រុមការងារ TVFB បានទៅដល់ពេលមានម៉ែមានបាយហូបមានប្រាក់ចាយហើយពេលយប់ឡើងមិនភ័យខ្លាចតែអ្វីដែលក្មួយតក់ស្លឹកបំផុតនោះគឺពេលឃើញរូបភាពម្ដាយចងកខ្លួនឯងនៅលើដើមឈើមកផ្ទះមេទាំងពីរត្បិតតែរស់នៅក្នុងគ្រួសារក្រីក្រពិតមែនតែក្មួយៗមានសេចក្ដីធម៌ល្អណាស់ចេះគោរពចាស់ទុំចេះអរគុណពេលដែលគេឲ្យអ្វីមួយក្រឡេកទៅមើលក្មួយថៅថោវិញឆ្លាតមិនចាញ់បងស្រីនោះទេបានសម្ដីណាស់ចេះសូត្រធម៌ឲ្យពោពេលដែលគេឲ្យរបស់អ្វីមួយក្មួយថៅមានអាយុ8ឆ្នាំប៉ុណ្ណោះសូត្រធម៌បានល្អគឺពួកគាត់ចេះមកពីជីដូនចាស់បង្រៀនកាលគាត់នៅរស់នឹងសង្វេគជប៉ុនពេកក្រុមការងារសារព័ត៌មាន TVFB បានទទួលដំណឹងពីលោកអភិបាលស្រុកពួកកាលពីវេលាម៉ោង6ល្ងាចថ្ងៃទី22ខែសីហាឆ្នាំ2024ក៏បានចុះទៅដល់ផ្ទះក្មួយទាំងពីរឃើញស្ថានភាពហើយនិយាយថាប៉ិតជាតក់ស្លុតណាស់ព្រោះផ្ទះក្មួយទាំងពីរនៅចុងភូមិដាច់ពីគេយប់ឡើងឮតែសំឡេងសត្វយំក្នុងស្ថានភាពងងឹតសូន្យសឹងមួយទាំងពីរបានញញឹមពេលឃើញបងស្រីនាយិកា TVFB ព្រមទាំងក្រុមគូសាលោកអភិបាលស្រុកពួកមេឃុំដូនកែវទៅដល់មានជីវិតត្រូវមានសង្ឃឹមក
នុងនោះលោកស្រីបានជួយជាថវិកាក្នុងនោះលោកស្រីនាយកាជួយឧបត្ថម្ភអង្គមួយបាវ50គីឡូក្រាមទឹកត្រីទឹកស៊ីអ៊ីវនំនិងថវិកាក្នុងនោះលោកអភិបាលស្រពួកក៏បានជួយជាថវិកាផងដែរប៉ុន្តែក្រុមការងារយើងមិនមានអ្វីធំដុំទេមានតែកម្លាំងមហាជនបើបងប្អូនមានសទ្ធាជួយជីវិតមនុស្សបានបន់ណា1ដុល្លារក្តី2ដុល្លារក្តីតម្រាំគ្នាធំដឹងក្តីបាទប្រិមិត្តនេះគឺតទៅនឹងករណីគួរឲ្យអាណិតអាសូរទៅដល់ក្មួយពីរនាក់បាទដែលកំព្រាឪពុកម្ដាយណាបាទរស់នៅក្នុងខ្ទមលុះធ្លាយនៅឯចុងភូមិម្នោះបាទគួរឲ្យអាសូរមែនតើអគុណប្រិមិត្តសូមបញ្ចប់នៅអត្ថបទខ្លីមួយនេះ